الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم وإذ تقول للذي أنعم الله عليه وأنعمت عليه أمسك عليك زوجك واتق الله وتخفي في نفسك ما الله مبديه وتخشى الناس والله أحق أن تخشاه فلما قضى زيد منها وطرا زوجناكها لكي لا يكون على المؤمنين حرج في أزواج أدعيائهم إذا قضوا منهن وطرا وكان أمر الله مفعولا ទីតោកម្មវិធីតាបសៀរកូរអានសង្ខេបនៅក្នុងសូរ៉ាអលអះហ្សាបចាប់ផ្ដើមពីអាយាទី37អល់ឡោះសុបានដាលាបានមានទូលថាវ៉ៃតកូលូលិលឡាឌីអានអាមអល់ឡោះអាឡៃហ៊ីវ៉អានអំតអាឡៃហ៊ីអំសិកអាឡៃកាហ្សោជិកវ៉ាត់តកិលឡាវ៉ាទុខ្វីហ្វីណាហ្វស៊ីកមអល់ឡោះមុបទីមានថាហើយចូលចងចាំចូលរំលឹកឡើងវិញចូលនឹកឃើញឡើងវិញនៅពេលដែលអ្នកអោមហាម៉ាត់និយាយទៅកាន់អ្នកដាអាឡោះស៊ុបហានូតាឡាបានផ្ដល់អ្នកអាម៉ាត់ដល់គាត់ហើយនឹងអ្នកបានផ្ដល់អ្នកអាម៉ាត់មួយដល់គាត់ដែរអឹមស៊ីកអាឡៃកាហ្សោជិកចូលណរក្សានៅភរិយារបស់អ្នកវត្តតិលាហើយចូលអ្នកកោតការជាមួយអាឡោះចូលនៅក្នុងអាយ៉ានេះអល់ឡោះសុំលាចង់សម្ដៅលើរឿងរ៉ាវមួយដែលកើតឡើងនៅសម័យកាលរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីវសាឡាំអល់ឡោះរំលឹកនប៊ីយើងថាចូលចងចាំនៅពេលដែលនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាំបានមានប្រសាសន៍ទៅកាន់អ្នកដែលអល់ឡោះសុំលាផ្ដល់អ្នកអាម៉ាត់ដល់គាត់គឺហ្សេតប៊ីនហារីសាដែលអល់ឡោះសុំដលាបានឲ្យគាត់ទទួលយកអ៊ីស្លាមធ្វើជាសាសនាយល់ដឹងអំពីអ៊ីស្លាមទទួលយកអ៊ីស្លាមធ្វើជាសាសនានេះជាអ្នកម៉ាត់ដែលធំធេងបំផុតដល់អល់ឡោះស្វាន់តាឡាផ្ដល់ឲ្យគាត់វ៉ានអឹមតាអាឡៃហើយនប៊ីយើងក៏ផ្ដល់អ្នកម៉ាត់មួយដល់ហ្សេតដែរមានន័យថាជាអ្នកដែលមានគុណអំណាចមួយលើហ្សេតដែរដោយនប៊ីយើងជាអ្នកដោះលែងហ្សេតនឹងឲ្យមានសេរីភាពប្រកបជាទេសកអឹមសិកalayka zawjak pe nu nabi ban nige te kan say tha cho ne raksa phariye robas ne kom leng phariye robas ne min pel muoy zaid bin haritha zaid ni keu chi kon chincham nabi kon chincham nabi pel muoy kot mien panha chmuoy ne phariye robas kot keu chmuoh zainab binti jah chi phariye zaid bin haritha kot mau som yobal pi nabi kot chang leng phariye robas kot daisa kot man chok samrong ne khnie pe nu nabi ban mien vasah te kan kot tha amsik alayka zawjak mne tha chona rasa phariye robas ne kom leng wat taqillah chou da kot pa chmuoh allah subhanahu wa taala cheng nabi nyei chea sdaing mok khang krau មានវាសាជាស្ដាយមកខាងក្រៅឲ្យ Z គឺគាត់កំឡែងភរិយារបស់គាត់ហើយអល់ឡោះបានមកទូលទៀតថាម៉េចវ៉ាទុខ្វីហ្វីណាហ្វស៊ីកមអល់ឡោះមុបឌី
អ្នកលាក់ទុកនៅក្នុងចិត្តរបស់អ្នកនៅអ្វីដែលអល់ឡោះសូឡានឹងលាតត្រដាងចេញមកក្រៅអល់ឡោះសូឡាបានផ្ដល់វ៉ាហីឲ្យនប៊ីយើងថាអល់ឡោះសូឡានឹងរៀបការនប៊ីជាមួយនឹងប្រពន្ធហ្សេតប៊ិនហារីសាក្រៅពេលគាត់លែងឡះមានន័យថានប៊ីដឹងថាហ្សេតគឺគាត់នឹងលែងឡះភរិយារបស់គាត់ហើយអល់ឡោះសូឡានឹងរៀបការហ្សេឡាប៊ិនទីយ៉ាស់ដែលជាអតីតភរិយាហ្សេតប៊ិនហារីសានេះទៅឲ្យនប៊ីសាឡឡោះអាឡៃហ្សាឡាមប៉ុន្តែនប៊ីអត់និយាយពាក្យនឹងចេញមកក្រៅទេអត់លាតត្រដាងបញ្ហានឹងចេញមកក្រៅទេដោយសារអីគេអល់ឡោះប្រាប់ថាវ៉ាតាខ្សាន់ណាសដោយសារអ្នកខ្លាចមនុស្សបារម្ភខ្លាចមនុស្សនិយាយយ៉ាងនេះយ៉ាងនោះព្រោះថាហ្សេតជាណាជាកូនចិញ្ចឹមរបស់នប៊ីអញ្ចឹងប្រសិនបាននប៊ីរៀបការជាមួយនឹងសៃណាប់បតិយ៉ាស់ដែលជាអតីតកូនចិញ្ចឹមមនុស្សនៅសម័យកាលនោះគាត់ហាក់ដូចជាមានអារម្មណ៍ថាកូនចិញ្ចឹមគឺប្រៀបដូចជាកូនបកើតអញ្ចឹងកាលណារៀបការជាមួយនឹងអតីតប្រពន្ធរបស់កូនចិញ្ចឹមនឹងដូចជារៀបការជាមួយនឹងអតីតប្រពន្ធរបស់កូនបកើតដែរអញ្ចឹងនប៊ីបារម្ភរឿងហ្នឹងប៉ុន្តែអល់ឡោះសុវណ្ណតាឡាបញ្ចុះវ៉ាហីបញ្ជាក់ពីរឿងហ្នឹងហើយយ៉ាងម៉េច والله احق ان تخشى الله سبحانه គឺជាអ្នកដែលស័កសមដែលត្រូវអ្នកកោតខ្លាចមិនមែនមនុស្សទាំងអស់នោះទេព្រោះរឿងដែល halal រឿងដែល Allah Subhanahu អនុញ្ញាតរឿងអីដែលត្រូវបារម្ភអំពីពាក្យសម្ដីរបស់មនុស្សព្រោះថាកាណាសេតគាត់លែងលះហើយផុតអ៊ីដាចឹងគាត់លែងមានតំណាក់តំណងគ្នាទៀតហើយចឹងនប៊ីគាត់មានសិទ្ធិរៀបការព្រោះកូនចិញ្ចឹមដូចយើងបានដឹងកាលពីមេរៀនមុនថាមិនដូចជាកូនបកាទេគាត់ទោះជាអ្នកដែលយកគាត់មកចិញ្ចឹមនោះមានគុណបំណាច់ធំធេងយ៉ាងណាលើការចិញ្ចឹមបីបាច់ថែរក្សាគាត់លើការការពារគាត់លើការផ្ដល់ការអប់រំដល់គាត់ប៉ុន្តែគាត់នៅតែជាកូនអ្នករតីមិនមែនជាកូនរបស់គាត់ទេគេមានឪពុកម្ដាយរបស់គេអញ្ចឹងករណីហ្នឹងកូនចិញ្ចឹមនៅតែជាកូនអ្នករតីអញ្ចឹងករណីនេះនៅពេលដែលហ្សេតណៃលះជឹងនប៊ីគឺគាត់មានសិទ្ធិរៀបការដូចជាអ្នកផ្សេងរឿងអីដល់ខ្លាចមនុស្សដល់គាត់និយាយខ្លាចមនុស្សដល់គាត់ពេលព្រៃកណីរឿងរ៉ាវដែលហាឡាល់ដល់អល់ឡោះសុលាអនុញ្ញាតជឹងអល់ឡោះប្រាប់ថាហ្វាឡាំម៉ាកដាសៃដុមិនហាវ៉ាតារ៉ាហ្សោវ៉ាជណាកាហាក្រោយពេលដែលហ្សេតយើងឃើញថាដើមឡើយហ្សេតមកសុំយោបល់នប៊ីតើតើភរិយាបកអត់តឡែងទេពេលនោះនប៊ីណាសិហាត់គាត់ថាកុំឲ្យលែងប៉ុន្តែហ្សេតគាត់លែងលះព្រោះថាជាយោបល់មិនមែនជាបទបញ្ជាទេជាការឲ្យយោបល់គាត់មានសិទ្ធិយកមានសិទ្ធិមិនទទួលយកប៉ុន្តែបើជាបទបញ្ជាគឺចាំបាច់ត្រូវតែទទួលយកប៉ុន្តែនេះគ្រាន់តែជាការឲ្យយោបល់របស់នប៊ីហ្សេតដោយសារការមកចោះសម្រងនឹងនេះគាត់លែងលះភរិយាចឹងអល់ឡោះប្រាប់ថាក្រោយពេលដែលសេតលៃលះភរិយារបស់គាត់ផុតអ៊ីដាហ្សោវ៉ាជណាកាអល់ឡោះសូឡាគឺជាអ្នករៀបការសេណាប់បិនទីយ៉ាស់ដែលជាអតីតភរិយាសេតប៊ិនហារីសាឲ្យនប៊ីមុហាម៉ាត់សល្លឡោះអាឡៃសាឡាមផ្ទាល់ចឹងដើម្បីឲ្យផលអីអល់ឡោះប្រាប់ថាលីកៃឡាយកូនអាឡលមូមីនីនហារាជលីមានកាអល់អៃរីរ៉ាចនៅក្នុងការរៀបអភិភិយជាមួយនឹងអតីតភរិយារបស់កូនចិញ្ចឹមកាលណាពួកគាត់បានលែងលះហើយនោះអញ្ចឹងកន្លែងនេះគឺអល់ឡោះសូឡា
ឲ្យនបីយើងជាអ្នកអនុវត្តមុនគេដើម្បីជាគំរូដើម្បីបញ្ជាក់ប្រាប់ថាការរៀបការជាមួយអ្នកអតីតភរិយារបស់កូនចិញ្ចឹមជារឿងហាឡាល់មិនមែនជារឿងដែលហារ៉ាមទេមិនមែនជារឿងដែលហារ៉ាមទេប៉ុន្តែបើសិនបើកូនបកើតឧទាហរណ៍ជាមួយកូនបកើតជាកាលណាកូននឹងលែងលះគ្នាឪពុកក្មេកនឹងមិនអាចរៀបការជាមួយនឹងកូនប្រសារបានជារឿងរហូតប៉ុន្តែកូនចិញ្ចឹមមានពាក់ព័ន្ធអីកូនចិញ្ចឹមនិយាយថាដូចអ្នកផ្សេងអញ្ចឹងគាត់លែងលះដាច់អញ្ចឹងស្ត្រីនឹងឪពុកចិញ្ចឹមមកគាត់មានសិទ្ធិរៀបការជាមួយដូចជាអ្នកផ្សេងអញ្ចឹងដូចជាអ្នកផ្សេងដូចជាប្រពន្ធរបស់អ្នកផ្សេងកាលណាគេលែងលះដាច់ហើយអញ្ចឹងគ្រប់គ្នាគាត់មានសិទ្ធិក៏មានសិទ្ធិទៅស្ដីដំណឹងកាលណាគេយល់ព្រមគឺគាត់មានសិទ្ធិរៀបការជាមួយគ្នាជាដល់បញ្ហាតកន្លែងណាយើងឃើញថាដល់បញ្ហាការគិតរបស់មនុស្សគឺខុសពីច្បាប់ដែលអល់ឡោះសុបានតាឡាបានដាក់ដូចសម័យកាលបច្ចុប្បន្នយើងឃើញថាអ្នកខ្លះគាត់យកកូនគេមកចិញ្ចឹមហើយគាត់លុបបំបត្តិតកូលគេអត់ឲ្យកូននឹងស្គាល់ឪពុកម្ដាយគេទេយកមកចិញ្ចឹមធ្វើជាកូនខ្លួនឯងចង់ឲ្យកូននឹងសងគុណគាត់វិញពេលដែលធំឡើងចង់ឲ្យកូននឹងមើលថែគាត់វិញពេលដែលធំឡើងកាលណាគេស្គាល់ឪពុកម្ដាយគេគាត់ខ្លាចកូននឹងរត់ទៅរកឪពុកម្ដាយបកាតរបស់គេវិញមានថាគាត់ចិញ្ចឹមនឹងមិនមែនដើម្បីអល់ឡោះសុលាទេអត់ចង់បានផលបុណ្យទេគឺចង់បានផលប្រយោជន៍ខ្លួនឯងពីកូននឹងនេះជារឿងដែលអ៊ីស្លាមហាមឃាត់ការយកកូនអ្នកដទៃមកចិញ្ចឹមអ៊ីស្លាមអនុញ្ញាតប៉ុន្តែមិនអាចលុបបំបាត់ពូជពងវងត្រកូលគេទេយើងចិញ្ចឹមទទួលបានបះឡាពីអល់ឡោះសុលាឪពុកម្ដាយគេចាំបាច់ត្រូវតែរក្សាក្នុងត្រកូលរបស់គេមិនអាចយកគេមកបញ្ចូលនៅក្នុងត្រកូលរបស់គាត់ទេព្រោះការលុបបំបាត់ពូជពងវងត្រកូលជាបាបកម្មធំនៅក្នុងសាសនាឥស្លាមព្រោះកូននោះពេលទៅធំឡើងគាត់ត្រូវការធ្វើល្អនៅឪពុកម្ដាយបការរបស់គាត់ដែលផលបុណ្យធំធេងធ្វើល្អជាមួយឪពុកម្ដាយចិញ្ចឹមផលបុណ្យធំប៉ុន្តែបើប្រៀបធៀបនឹងឪពុកម្ដាយបកើតដូចទេអត់ដូចទេអត់ដូចទេជាឪពុកម្ដាយបការរបស់គេក៏ត្រូវការកូនរបស់គេដែររឿងអីដែលអ្នកដតីសោះឲ្យទៅដាច់ទំនាក់ទំនងសាច់សាលហត់របស់គេជាងកន្លែងនេះយើងជាអ្នកស្រាវត្រូវមានការប្រុងប្រយ័ត្នតែពេលដែលយើងជួយចិញ្ចឹមដល់អ្នកដតីជារឿងល្អប្រសើរជាការពិតឥស្លាមជំរុញកាលណាគ្រួសារគាត់ក្រគាត់ខ្វះខាតឬក៏គាត់ជាក្មេងកំព្រាយើងជួយចិញ្ចឹមគាត់ជាការល្អប្រសើរប៉ុន្តែហាមដាច់ខាតការលុបបំបាត់ពូជពងវងត្រកូលរបស់គាត់ហើយហាមដាច់ខាតយកគាត់មកធ្វើជាកូនបការរបស់ខ្លួនព្រមិច្ចបាប់ខ្លះនៅក្នុងសាសនាឥស្លាមគឺត្រូវអនុវត្តកូនចិញ្ចឹមនឹងគឺនៅតែជាអ្នករតីរវាងគាត់និងកូនចិញ្ចឹមនឹងប្រសិនបើកូនចិញ្ចឹមនឹងជាស្ត្រីការបាត់បង់អរ៉ាត់គឺត្រូវតែបាត់បង់អរ៉ាត់ពេលដែលធំឡើងមិនអាចថាឪពុកចិញ្ចឹមទៅចូលក្នុងបន្ទប់កូនស្រីចិញ្ចឹមរបស់គាត់អត់ទេគឺដូចជាអ្នករតីហើយរវាងបងប្អូនចិញ្ចឹមរបស់គាត់ជាមួយនឹងកូនគាត់បកើតគឺជាអ្នករសានិកានៅគ្នាមិនអាចថានៅជាមួយគ្នាបើក្បាលបើកអរ៉ាត់អត់ទេនៅតែជាអ្នករតីអញ្ចឹងករណីនេះចឹងត្រង់កន្លែងនេះមានហុគមដែលយើងត្រូវដឹងហើយនៅពេលដែលមានបកគលម្នាក់ស្លាប់ឧទាហរណ៍ថាគាត់ស្លាប់កូនចិញ្ចឹមនឹងមិនអាចមកទទួលមរតកពីគាត់បានទេហើយបើកូនចិញ្ចឹមស្លាប់គាត់ក៏មិនអាចទៅទទួលមរតកពីកូនចិញ្ចឹមដែរចាំបើគាត់ចង់ផ្ដាល់អីឲ្យកូនចិញ្ចឹមនៅក្នុងអ៊ីស្លាមបើកច្រកមួយគឺតតនៅបដាមវត្តសុយ័តចឹងគាត់ផ្ដាំឲ្យហើយក្រោយពេលគាត់ស្លាប់គាត់ទុកឡានគាត់ទុកដីកន្លែងនេះឲ្យកូនចិញ្ចឹមគាត់គាត់មានសិទ្ធិផ្ដាំប៉ុន្តែកាលណាគាត់អត់ផ្ដាំទេទ្រព្យសម្បត្តិនោះគឺកូនចិញ្ចឹមអត់មានចំណាយទេគឺចែកឲ្យអ្នកដែលមានសិទ្ធិទទួលមរតកដែលជាកូនចៅរបស់គាត់
ឬក៏ជាប្តីប្រពន្ធនោះគឺមានសិទ្ធិទទួលមរតកចំណែកកូនចិញ្ចឹមគឺអត់មានមូលហេតុដែលអាចទទួលមរតកបានទេអញ្ចឹងត្រង់កន្លែងនេះយើងឃើញថាការដណ្ដើមនៅក្នុងគូបាលរបស់មនុស្សនៅសម័យកាលមុនដែលថាកូនចិញ្ចឹមដូចជាកូនបកើតហើយឪពុកចិញ្ចឹមមិនអាចទៅរៀបការជាមួយនឹងអតីតប្រពន្ធកូនចិញ្ចឹមបានគឺអល់ឡោះសុបិនតាឡាបានលុបបំបាត់គំនិតដែលមិនត្រឹមត្រូវនឹងគឺអល់ឡោះសុបិនតាឡាឲ្យនាវីយើងជាអ្នកអនុវត្តមុនគេដោយរៀបការឲ្យនាវីយើងជាមួយនឹងហ្សៃណាប់បិនតយ៉ាស់ដែលជាអតីតភរិយារបស់ហ្សៃបិនហារិសាដែលជាកូនចិញ្ចឹមរបស់នាវីសល្លឡោះអាឡៃហ៊ីវសាឡាមអល់ឡោះប្រាប់ថាវកានអមរុលឡាហ៊ីមហ្វូលាកិច្ចការរបស់អល់ឡោះសុបិនតាឡាគឺត្រូវគេអនុវត្តគ្មានអ្នកណាម្នាក់អាចរារាំងបានទេما كان على النبي من حرج فيما فرض الله له سنة الله في الذين خلوا من قبل وكان أمر الله قدرا مقدورا الله برابطة أدمين بانيها تيلو نبي أدمين بابكام تيلو نبي جمبوه بركاء حلال لأ الله سوى الأدنيات من إذا نبي توى بركاء حلال رغم أي دتري مين بابكام رغم أي دتري قائم منه رغم أي دتري គេពិតជាគណៈពេលដែលធ្វើនៅប្រការដល់អល់ឡោះសុលអនុញ្ញាតសុននតុលឡោះហ្វីលឡាឌីណខឡោមិនកាប់លអល់ឡោះសុលប្រាប់ថារឿងរ៉ាវនោះជាមីគីរបស់អល់ឡោះសុលសម្រាប់នាប៊ីមុនដែរមានន័យថារឿងនេះមិនមែនត្រឹមតែអនុញ្ញាតនៅជំនាន់នាប៊ីមូហាម៉ាត់សុសឡាមទេសំបីតារ៉ាសូលមុននាប៊ីមុនក៏អល់ឡោះសុលអនុញ្ញាតឲ្យដូចគ្នាក្នុងការរៀបអភិភិជាមួយនឹងអតីតភរិយារបស់កូនចិញ្ចឹមគឺមិនត្រូវបានហាមឃាត់ទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងអញ្ចឹងមិនមែននាប៊ីយើងជាអនុវត្តមុនគេទេនៅក្នុងអ៊ុម្មាត់មូហាម៉ាត់នាប៊ីយើងជាអនុវត្តប៉ុន្តែនាប៊ីមុនគឺអល់ឡោះសុលក៏បានអនុញ្ញាតដូចគ្នាវកានអមរុលឡាហ៍កាដរំមកឌូរ៉អល់ឡោះប្រាប់ថាពិតប្រាកដណាស់កិច្ចការរបស់អល់ឡោះសុលគឺត្រូវបានកំណត់និងកត់ត្រារួចរាល់ត្រូវបានកំណត់និងកត់ត្រារួចរាល់អល់ឡាឌីណាយុបលីហ៊ូណារីសាឡាតិលឡាហ៍ويخشونه ولا يخشون احدا الا الله وكفى بالله حسيبا الله ប្រាប់ថាគឺអ្នកទាំងឡាយដែលពួកគាត់ផ្សព្វផ្សាយនៅសារផ្សេងផ្សេងពីអល់ឡោះសុបហានូតាឡាមានន័យថាបណ្ដានាប៊ីបណ្ដារ៉ាសូលសូលដែលផ្សព្វផ្សាយនៅសារផ្សេងផ្សេងពីអល់ឡោះសុបឡា ويخشونه ហើយពួកគាត់តបថាជាមួយអល់ឡោះសុបហានូតាឡា ولا يخشون احدا الا الله ហើយពួកគាត់មិនខ្លាចនរណាម្នាក់ក្រៅពីអល់ឡោះសុបឡានោះឡើយវកាហ្វាបិលឡាហ៊ីហាស៊ីបាអល់ឡោះប្រាប់ថាគ្រប់គ្រាន់ហើយដែលអល់ឡោះសុបហានតាឡាគឺជាអ្នកដែលជំនួសជម្រះនៅថ្ងៃដែលយើងជួបនឹងអល់ឡោះសុបហានតាឡាក្រោយពីយើងស្លាប់មាននរណាម្នាក់មានសិទ្ធិជំនួសជម្រះយើងក្រោយពីអល់ឡោះសុបហានតាឡានោះទេជាងត្រូវឬខុសគឺអល់ឡោះសុបហានជាអ្នកសម្រេចជាងច្បាប់គឺអល់ឡោះសុបហានជាអ្នកដាក់ជាងមនុស្សទៅបីគាត់យល់ឃើញខុសពីច្បាប់អល់ឡោះសុបហានយ៉ាងម៉េចសួរថាអាចកែប្រែអ្វីបាននៅខណៈពេលដែលអល់ឡោះសុបហានតាឡាគឺជាអ្នកដែលជំនួសជម្រះនៅថ្ងៃកិយាមិតអញ្ចឹងរឿងរ៉ាវទាំងអស់គឺអល់ឡោះសុបហានតាឡាជាអ្នកសម្រេចឲ្យគ្រប់គ្រាន់ហើយដែលមានអល់ឡោះសុបហានតាឡាគឺជាអ្នកជំនួសជម្រះអល់ឡោះសុបហានតាឡានឹងជំនួសជម្រះប្រកបដោយភាពយុត្តិធម៌បំផុតមកកានមូហាម៉ាឌុនអាបាហាឌិមមីរីជាលីគុមវ៉ាឡាគិនរ៉ាស៊ូលឡោះវ៉ាខាតាមានណប៊ីយីនវ៉ាកានឡោះប៊ីគុលឆៃអាលីមាអល់ឡោះប្រាប់ថាមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមមិនមែនជាឪពុករបស់នរណាម្នាក់នៃបរិះរបស់គណៈទេអល់ឡោះចង់បញ្ជាក់ប្រាប់ទៀតថានាប៊ីយើងមូហាម៉ាត់សាឡាឡាហ៍សាឡាម
មិនមែនជាឪពុករបស់ Zaid bin Harithah ទេកាលពីមុនគេហៅ Zaid កូន Muhammad ព្រោះថា Zaid នឹងប្រៀបដូចជាកូនរបស់ Nabi រសា Nabi យកគាត់មកអញ្ចឹងហើយ Nabi ដោះលែងគាត់ឲ្យមានសេរីភាពអញ្ចឹងគេអត់ហៅថា Zaid កូន Harithah ទេគេហៅថា Zaid កូន Nabi ប៉ុន្តែ Allah Subhanahu wa ta'ala បញ្ជាក់ថានៅក្នុងអាយ៉ាត់មុនថា Ud'uhum li aba'ihim ចូលហៅពួកគាត់ទៅកាន់តកោរបស់ពួកគាត់ឪពុករបស់ពួកគាត់ហើយនៅក្នុងអាយ៉ាត់ Allah Subhanahu wa ta'ala ថា Muhammad មិនមែនជាឪពុករបស់ Zaid ទេហើយនេះបានជាហៅថា Zaid កូន Muhammad ជា Muhammad មិនជាឪពុករបស់ Zaid ទេប៉ុន្តែ Muhammad ជារ៉ាសូលរបស់ Allah Subhanahu wa ta'ala Rasulullah wa khatam an-nabiyyin ហើយនឹងជារ៉ាសូលចុងក្រោយរបស់ Allah Subhanahu wa ta'ala អញ្ចឹងកាលនេះអល់ឡោះសូមចាំបញ្ជាក់ពីបញ្ហា2សំខាន់ទី1គឺកូនចិញ្ចឹមខុសពីកូនបកើតកូនចិញ្ចឹមគឺខុសពីកូនបកើតមិនណាយកច្បាប់កូនបកើតមកដាក់លើកូនចិញ្ចឹមបានទេនៅក្នុងសាសនាឥស្លាមរបស់យើងកូនចិញ្ចឹមគឺមានច្បាប់ដែលត្រូវអនុវត្តសម្រាប់គាត់កូនបកើតគឺមានច្បាប់ដែលត្រូវអនុវត្តសម្រាប់គាត់អញ្ចឹងការយកកូនចិញ្ចឹមមកធ្វើជាកូនបកើតកាលនេះគឺខុសពីច្បាប់ដែលអល់ឡោះសុបហានុតាឡាបានដាក់ជាងអល់ឡោះសូមប្រាប់ថាមូហាំម៉ាត់មិនមែនជាឪពុករបស់ Zaid ទេកុំយល់ច្រឡំរឿងអីដែលមូហាំម៉ាត់មិនអាចរៀបអំពីពីជាមួយនឹង Zainab binti Jahsh ដែលជាភរិយារបស់ Zaid មាន Haritha ដែលជាកូនចិញ្ចឹមក្រៅពីតែ Zaid មិនមែនជាកូនបកើតរបស់ Nabi ហើយទីពីអល់ឡោះសូមប្រាប់ថាមូហាំម៉ាត់គឺជា Nabi ចុងក្រោយរបស់ Allah ស៊ុនដាឡាចើត្រង់អាយ៉ាត់នេះមានន័យថាបន្ទាប់ពីមូហាំម៉ាត់ទៅគ្មាននាវីបន្តពីនោះហើយក៏គ្មានរ៉ាសូលបន្តពីនោះដែរប្រសិនបើមានបុគ្គលណាម្នាក់អះអាងថាគាត់ជានាវីរបស់អល់ឡោះសូឡាឬជារ៉ាសូលរបស់អល់ឡោះសូឡាមានន័យថាគាត់ជាអ្នកតែភូកកុហកបោកប្រាស់គាត់ជាអ្នកដែលប្រឆាំងនឹងអាយ៉ាតកូរអានរបស់អល់ឡោះសុផាណូតាឡាព្រោះអល់ឡោះបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាមូហាំម៉ាត់គឺជានាវីចុងក្រោយគ្មានទេនាវីបន្តពីមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមហើយយើងឃើញថាមានមនុស្សអះអាងជាច្រើនថាគាត់ជានាប៊ីជារ៉ាសូលបន្ទាប់ពីមូហាំម៉ាត់សូសាឡាមរហូតដល់នាប៊ីយើងប្រាប់នៅក្នុងអង្គថានៅមានអ្នកពូតកុហកបោកប្រាស់ដល់ទៅ30នាក់ថាពួកគាត់គឺជានាប៊ីពួកគាត់ជារ៉ាសូលប៉ុន្តែនាប៊ីប្រាប់ថាអត់មាននាប៊ីទេបន្ទាប់ពីគាត់វកានអល់ឡោះ بِ គុលលីសៃអ៊ីនអាលីមាអល់ឡោះប្រាប់ថាអល់ឡោះសូលាគឺជាអ្នកដែលដឹងអំពីអ្វីៗទាំងអស់Allah bani mutul titha ya ayyuhalladhina amanu zkurullaha dhikran kathira mini tha bana nak da min iman chmu Allah subhanahu wa taala chou pu nak zikir tai chmu Allah subhanahu wa taala nai ka zikir yang chran chou nai khrong ayat Allah salam piu niu a yeung chi nak islam chi nak da min iman chmu Allah subhanahu wa taala keu oi bongkan ka zikir tai chmu Allah salam iman chran zikir ni chi amal ដែលយើងងាយទទួលបានផលបុណ្យពីអល់ឡោះសាឡាបំផុតវាជាអាម៉ាល់ដែលមិនទៀមទាពេលវេលាជាអលៈនោះទេមានថាយើងអាចវិគិតពេលណាក៏បានមិនទៀមទាទីកន្លែងជាអលៈទេយើងអាចវិគិតជាមួយអល់ឡោះសាឡានៅកន្លែងណាក៏បានវាមិនទៀមទាឲ្យយើងស្ថិតនៅក្នុងស្ថានភាពណាមួយជាអលៈនោះទេយើងអាចវិគិតដោយដើរវិគិតដោយដេកវិគិតដោយអង្គុយតាមស្ថានភាពដែលងាយស្រួលសម្រាប់យើងហើយវាមិនទាមទារការនឿយហត់ខ្លាំងនោះទេយើងអាចកម្រើកត្រឹមតាមអំដាររបស់យើងពីយើងអាចវិគិតទៅជាមួយអល់ឡោះសុលៃបានប៉ុន្តែផលបុណ្យរបស់វាគឺធំធេងបំផុតជាមួយអល់ឡោះសុផាណូតាឡានាប៊ីបានផ្ដាំសាវ៉ាត់ម្នាក់នៅពេលដែលសាវ៉ាត់មកសួរគាត់ថា
អរ៉ូសុលឡោះសាឡាមច្បាប់អ៊ីស្លាមគឺអល់ឡោះសាឡាមបញ្ចាំមកគឺច្រើនអ៊ីបាដាតនៅក្នុងអ៊ីស្លាមច្រើនហើយដូច្នេះសូមរ៉ូសុលឡោះផ្ដាំខ្ញុំអំពីប្រការមួយដើម្បីខ្ញុំប្រកាន់ខ្ជាប់ជាមួយអ៊ីបាដាតនោះពេលនោះនប៊ីបានផ្ដាំថាឡាយាសាលូលីសានូការ៉ាតបិនមីនហ្ស៊ីគ្រីឡាមានន័យថាជួយឲ្យអំដាររបស់អ្នកផ្សើមជានិច្ចជាមួយនឹងការសិកាទៅជាមួយអល់ឡោះស៊ូផានូតាឡាហើយបើសិនមកយើងចង់ការភៀសខ្លួនអំពីការคลายទៅជាអ្នកពុទ្ធបុត្រអ្នកមូណាហ្វិកបកើតការសិកាទៅជាមួយអល់ឡោះស៊ូផានូតាឡាអល់ឡោះសូមប្រាប់នៅក្នុងកូរ៉ានថាអ្នកដែលមានសិហ្វាតមូណាហ្វិកនេះឡាយាស្គូរូណាល់ឡោះអ៊ីឡាកាលីឡាពួកគេមិនសិកាជាមួយអល់ឡោះសូមឡានទេលើកលែងតែតិចតួចប៉ុណ្ណោះអ្នកមូណាហ្វិកក៏សិកាជាមួយអល់ឡោះសូមឡានតិចតួចហើយជាទូទៅក៏សិកានៅពេលដែលមានមនុស្សនៅជាមួយគាត់ចឹងយើងនៅពេលដែលយើងសិកាទៅជាមួយអល់ឡោះសូឡាខណៈពេលដែលយើងនៅម្នាក់ឯងពេលដែលយើងនៅផ្ទះរបស់យើងនៅក្នុងបន្ទប់របស់យើងយើងសូសុផានអល់ឡោះអលហាំឌូលីឡាឡាអ៊ីឡាហ៊ីឡឡោះអល់ឡោះអក្បរសុផានអល់ឡោះបិហាំឌីអដាដខលកីរីដាណាហ្វស៊ីស៊ីនតាអរស៊ីវមីដាដកាលីម៉ាទីវិកាគិរបសេមសេទីឡាហោលឡាកូវតអ៊ីឡាប៊ីឡាឡាអ៊ីឡាហ៊ីឡឡោះវ ahdahu la sharika la lahul mulk wa alhamdu ala kulli shay'in qadir វិកាណាមួយក្នុងចំណោមបណ្ដាវិកាដែលអល់ឡោះសូឡាបានណែនាំហើយនឹងរបៀបយើងបានណែនាំចឹងនៅពេលដែលយើងនៅកន្លែងស្ងាត់ហើយយើងសិកាយើងបានការពារខ្លួនពីសិហ្វាតរបស់មូណាហ្វិកដោយសារមូណាហ្វិកជាទូទៅគាត់ធ្វើអាម៉ាល់ល្អតែជាមុខមនុស្សចឹងយើងនៅពេលដែលយើងនៅកន្លែងស្ងាត់ហើយយើងធ្វើអាម៉ាល់ល្អមានន័យថាបញ្ហានេះយើងការពារខ្លួននេះបានមួយហើយទី2មូណាហ្វិកនឹងអត់សិកាជាមួយអល់ឡោះសូឡាច្រើនទេចំណែកយើងកាលណាយើងបកានការសិកាឲ្យច្រើនមានន័យថាយើងហើយនៅមូណាហ្វិកគឺនៅមួយចម្រៀងម្នាក់យើងអត់មានសិផាតមូណាហ្វិកនៅក្នុងខ្លួនទេកាលណាយើងបកានខ្ជាប់នៃការសិកាទៅជាមួយអល់ឡោះសុបានរាជាប់ជានិច្ចនេះអញ្ចឹងឃើញថានៅក្នុងអាយ៉ាតនៃអល់ឡោះសុបានអំពាវនាវឲ្យយើងបកានការសិកាទៅជាមួយអល់ឡោះសុបានរាជាប់សិកាទៅជាមួយអល់ឡោះសុបានអាចទទួលបានផលបុណ្យដូចអ្នកដែលតស៊ូក្នុងសមរភូមិដើម្បីបុព្វហេតុអល់ឡោះសុបានសាប៊ីលីឡាយើងឃើញថាការបង្ហូរឈាមនៅសមរភូមិសាប៊ីលីឡាការពារសាសនារបស់អល់ឡោះសុបហានូតាឡាជាអ្នកខ្លះតាមរយៈការសិកាបកក៏អាចទទួលបានផលបុណ្យដូចនោះវិគារអាចទទួលបានផលបុណ្យដូចអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្រមដែលគាត់បរិច្ចាគអ្នកខ្លះអត់ទ្រព្យទេប៉ុន្តែតាមរយៈវិគារគាត់អាចចូលសុគាររបស់អល់ឡោះសុលាក្នុងឋានៈគួរគួរដូចអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្រមដែលគាត់បរិច្ចាគដែរអញ្ចឹងវាជាអាម៉ាល់ដែលងាយប៉ុន្តែផលបុណ្យរបស់វាគឺធំធេងជាមួយអល់ឡោះសុផានូតាឡាអល់ឡោះប្រាប់ថាវសបិហ៊ូហ៊ុបក្រតាវអសីឡាជួយអ្នកនៅរំកាយគួរអ្នកនៅរំកាយជាមួយអល់ឡោះសុលាដោយការតស្បេទាំងពេលព្រឹកហើយនៅពេលល្ងាចមានន័យថាពេលដែលល្អក្នុងការសិកាគឺពេលព្រឹកនៅពេលល្ងាចក្នុងអ៊ីស្លាមយើងមានសិកាពេលព្រឹកមានសិកាពេលល្ងាចហើយពេលផ្សេងផ្សេងទៀតក៏មានបញ្ហាដែរប៉ុន្តែពេលដែលល្អអល់ឡោះសុលារំលឹកនៅកន្លែងនេះគឺព្រឹកនៅល្ងាចមានន័យថាវាជាពេលវេលាដ៏ល្អសម្រាប់យើងក្នុងការសិកាទៅជាមួយអល់ឡោះសុបហានាហូវតាឡាوالذي يصلي عليكم وملائكته ليخرجكم من الظلمات الى النور وكان بالمؤمنين رحيما الله سبحانه ប្រាប់ថាគឺ الله سبحانه ដែលជារសលវាតលើពួកអ្នកទាំងអស់គ្នាមានន័យថា الله سبحانه ការសរសើរជាមួយពួកអ្នកទាំងអស់គ្នា الله سبحانه អនុស្សរឡាញ់ដល់អ្នកទាំងអស់គ្នា وملائكته ហើយ ملائكات الله سبحانه ក៏សលវាតដល់អ្នកទាំងអស់គ្នាដែរមានន័យថា ملائكات ក៏
សូមดุอาពីអាឡោះសូឡាឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុបានតាឡាដែរពិសេសគឺអ្នកដែលទគៀតទៅជាមួយអាឡោះសូឡាជាប់លីយុខរីជាគុំមីនអ៊ុលឡូម៉ាតអ៊ីឡានូរដើម្បីបញ្ចេញពួកអ្នកអំពីភាពខ្មៅងងឹតទាំងឡាយទៅកាន់ពន្លឺវកានាប៊ីលមុអ៊មីនីណារ៉ហ៊ីមាអាឡោះសូឡាគឺជាអ្នកដែលអណិតស្រឡាញ់បំផុតជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុបានហូវតាឡាជាងអាឡោះសូឡាអណិតស្រឡាញ់ខ្លួនយើងជាងយើងដែលអណិតស្រឡាញ់ខ្លួនឯងអាឡោះសូឡាអណិតស្រឡាញ់យើងជាងឪពុកម្ដាយយើងដែលស្រឡាញ់យើងសួរថាតើឪពុកម្ដាយយើងទៅដាច់ចិត្តធ្វើបាបយើងឬអត់អត់ទេប៉ុន្តែនៅវិប្រាប់នៅក្នុងអង្គថាអាឡោះស្រឡាញ់យើងជាងឪពុកម្ដាយរបស់យើងសួរថាតើអាឡោះសូឡាធ្វើបាបយើងឬអត់អត់ទេអាឡោះសូឡាអត់ធ្វើបាបយើងទេប៉ុន្តែអ្នកខ្លះទេដែលគាត់ធ្វើបាបខ្លួនឯងអញ្ចឹងមកនៅក្នុងកូរ៉ានក្នុងអាយាទជាច្រើនអាឡោះសូឡារំលឹកអំពីអ្នកដែលសាងបាបកម្មថាជាអ្នកដែលបំពានលើខ្លួនឯងដោយសារបាបកម្មរបស់ពួកគាត់នរណាអ្នកទទួលគឺគាត់ខ្លួនឯងជាអ្នកទទួលអញ្ចឹងគ្មាននរណាម្នាក់ផ្សេងមកទទួលបាបកម្មដែលគាត់សាងក្រៅពីខ្លួនគាត់ទេដោយភាពយុត្តិធម៌ពីអាឡោះសុបហានុតាឡាអ្នកដែលធ្វើអាក្រក់គឺអាឡោះសូឡាចាំបាច់ត្រូវតែដាក់ទោសគាត់ដើម្បីឲ្យស័ក្តិសមនឹងទង្វើដែលគាត់ធ្វើប៉ុន្តែប្រសិនបើគាត់មិនបានធ្វើអាក្រក់ទេសួរថាតើអាឡោះសូឡាដាក់ទោសគាត់ឬអត់នៅថ្ងៃគីយ៉ាមាត់ហើយនៅក្នុងទុនយាអាឡោះសូឡាមិនដាក់ទោសគាត់ទេអាឡោះសូឡាមិនធ្វើបាបគាត់ទេប៉ុន្តែកាលណាគាត់សាងបាបកម្មដើម្បីភាពយុត្តិធម៌កាលនេះគឺចាំបាច់ត្រូវតែដាក់ទោសកាលពេលដែលអាឡោះសូឡាមានសមត្ថភាពឲ្យមនុស្សទាំងអស់ចូលសុគតយើងថាហេតុអីបានជាអាឡោះសូឡាមិនឲ្យមនុស្សទាំងអស់ចូលសុគតតែខណៈពេលអាឡោះសូឡាមានសមត្ថភាពអាឡោះសូឡាអណិតស្រឡាញ់មនុស្សទាំងអស់យើងសួរថាបើសិនមកធ្វើអញ្ចឹងតើយុត្តិធម៌អត់សម្រាប់អ្នកដែលរស់នៅក្នុងទុនយាខំដើរតាមមាគាត្រឹមត្រូវរបស់អាឡោះសូឡាត្រង់ការលំបាកអត់ធ្មត់លើកិច្ចការផ្សេងៗហើយនៅម្នាក់ទៀតដែលរស់នៅក្នុងទុនយាអនុវត្តតាមសាសវាតាមហវានុបសុវកតសួរថាបើសិនជាការតបស្នងដូចគ្នាតើយុត្តិធម៌អត់អត់យុត្តិធម៌ទេអញ្ចឹងដើម្បីភាពយុត្តិធម៌ចាំបាច់អ្នកធ្វើល្អត្រូវតែផ្ដល់ផលល្អឲ្យគាត់អ្នកធ្វើអាក្រក់គឺត្រូវតែឲ្យគាត់ទទួលផលនៃទង្វើដែលគាត់បានសាងខ្ញុំបន្តថាក្នុងចំណោមកុសលគ្រូម្នាក់ឬទួនម្នាក់ដែលគាត់បរិយាកុសល30នាក់ឬ40នាក់ទួនឬគ្រូនោះក៏មានសមត្ថភាពឲ្យកុសលនោះជាប់ទាំងអស់ដោយមិនចាំបាច់ប្រឡងគាត់អាចឲ្យបន្ទុកពេញទាំងអស់ហ្នឹងប៉ុន្តែធ្វើអញ្ចឹងទៅយ៉ាងម៉េចអាចបែងចែករវាងកុសលដែលពូកែកុសលដែលឧស្សាហ៍ជាយាមក្នុងការរៀនសូត្រជាមួយនឹងសិស្សខ្ជិលកិច្ចសាលាជាមួយនឹងសិស្សដែលខ្ជិលក្នុងការរៀនសូត្រសួរថាបែងចែកយ៉ាងម៉េចកើតហើយសួរថាយុទ្ធធរអត់កុសលម្នាក់ដែលគាត់ខំប្រឹងរៀនអត់ដាច់ឈប់មកដល់ផ្ទះវិញរំលឹកមេរៀនគ្រូដាក់កិច្ចការផ្ទះខំធ្វើខំស្រាវជ្រាវជាមួយនឹងកូនសាស្ត្រម្នាក់ទៀតដែលគិតថាដើរលេងហើយដល់ពេលលទ្ធផលឲ្យជាប់ទាំងអស់សួរថាយុទ្ធធរអត់អត់យុទ្ធធរទេអញ្ចឹងដើម្បីភាពយុទ្ធធរយ៉ាងម៉េចប្រឡងដើម្បីបញ្ជាក់ពីសមត្ថភាពរបស់ពួកគាត់អ្នកចេះគឺអ្នកដែលប្រឹងប្រែងរៀនសូត្រឲ្យគាត់បន្តគាត់ចេញលទ្ធផលមកយ៉ាងម៉េចឲ្យគាត់តាមនឹងអញ្ចឹងពេលដែលចេញលទ្ធផលមកនៅបាយចាយរវាងអ្នកដែលល្អអ្នកដែលជាប់ហើយនិងអ្នកដែលធ្លាក់ជាងមនុស្សនៅថ្ងៃគៀមាត់ក៏ជាងដែរយើងរស់នៅក្នុងទុនយ៉ានេះដើម្បីបែងចែករវាងមនុស្សល្អនិងមនុស្សអាក្រក់អាឡោះសូឡាសាឡបងយើងនៅក្នុងទុនយ៉ាហើយដើម្បីភាពយុត្តិធម៌
ចំពោះអ្នកធ្វើល្អដែលគេខំប្រឹងប្រែងអត់ធ្មត់ត្រងការលំបាកអនុវត្តតាមបទវិជារបស់អាឡោះស៊ូឡានៅការពារខ្លួនពីប្រការអាឡោះស៊ូឡាហាមគាត់គឺចាំបាច់ត្រូវតែយកអ្នកដែលធ្វើអាក្រក់នោះនៅតាមចំណងតណ្ហាមិនអើពើនឹងច្បាប់អាឡោះស៊ូឡាគឺចាំបាច់ត្រូវតែដាក់ទោសពួកគាត់ឲ្យស័ក្តិសមនៅអ្វីដែលពួកគាត់ត្រូវទទួលនេះជាភាពយុត្តិធម៌ហើយអាឡោះស៊ូឡាបានសន្យាថាទាំងឋានសួគ៌សួគ៌ការរបស់អាឡោះស៊ូឡាទាំងឋាននរកនៅថ្ងៃកិយាមាតគឺសុទ្ធតែពេញមានន័យថាឋានសួគ៌ក៏ពេញឋាននរកក៏ពេញយិនហើយមនុស្សគឺជាអ្នកដែលត្រូវចូលទៅក្នុងឋានសួគ៌ឬក៏ត្រូវចូលទៅក្នុងឋាននរករបស់អាឡោះស៊ូឡាតាមអ្វីដែលពួកគាត់បានសាងនៅក្នុងទុនយាអញ្ចឹងដោយសារភាពយុត្តិធម៌ទើបអាឡោះស៊ូឡាគឺសារល្បងដើម្បីបែងចែកជាមនុស្សខ្លះគាត់ថាកុំអោយស្អប់ពើមបើឡាកុំអោយស្អប់ពើមបញ្ហាដែលកើតឡើងរាល់បញ្ហាដែលកើតឡើងនោះឯងតែយើងអាចបែងចែករវាងល្អនិងអាក្រក់បានបើសិនបើអត់មានទេដូចយើងជាក់ស្ដែងឧទាហរណ៍យើងមានមិត្តភ័ក្ដិដែលយើងតែសប្បាយរីករាយជាមួយគ្នាយើងមានអីហូបចុកជាមួយគ្នាយើងចូលរួមក្នុងកម្មវិធីសប្បាយសប្បាយជាមួយគ្នាវាជារឿងធម្មតាមែនទេដែលយើងអត់តមានបញ្ហាយើងញញឹមដាក់គ្នាយើងដើរជាមួយគ្នាយើងហៅគេមកហូបកាទៀវហូបបាយយើងនៅជាមួយគ្នាពេលដែលមានក្តីសោកពេលដែលមានបកាល្អយើងអត់តន់បាយចាយថានរណាល្អនរណាជាមិត្តភក្តិល្អពិតប្រាកដទេពេលដែលមានបញ្ហាយើងនឹងមើលឃើញថាតើមិត្តភក្តិណាដែលនៅជាមួយយើងពិតប្រាកដមិត្តភក្តិណាដែលគាត់ដោះដៃយករួចខ្លួនអញ្ចឹងពេលដែលត្រូវការពឹងពាក់គាត់យ៉ាងម៉េចមិត្តភក្តិខ្លះឃើញមិត្តភក្តិរបស់ខ្លួនគាត់ធ្លាក់ចុះគាត់ចាប់ដើរដោះដៃចេញមិត្តភក្តិខ្លះអត់ទេគាត់នៅជាមួយគ្នារហូតគាត់ពេលសុបាយគាត់ធ្លាប់រួមសុបាយជាមួយគ្នាអញ្ចឹងពេលមិត្តភក្តិមិនទុកគាត់ចូលរួមរំលែកទុកតាមលទ្ធភាពដែលគាត់អាចធ្វើបានអញ្ចឹងយើងអាចបែងចែកពេលណាពេលដែលមានបញ្ហានៅក្នុងពេលដែលសុបាយរីករាយគឺបែងចែកបានទីអញ្ចឹងករណីយើងក៏ដូចគ្នានៅក្នុងទនីនោះពេលដែលមានបញ្ហាគឺនឹងអាចបែងចែកបានរវាងល្អនិងអាក្រក់ដូចឃើញថាភ្លើងយើងមើលទៅក្តៅប៉ុន្តែតាមរយៈភ្លើងនេះអាចបែងចែករវាងច្រេះហើយនឹងដៃពិតប្រកបទៅពេលដែលយើងយកទៅដុតដល់កម្ដៅមួយពេលនោះអាច្រេះនោះគឺនឹងរបូតចេញអំពីដៃទៅពេលដែលយើងគោះមកអាច្រេះនោះរបូតចេញអំពីដៃពេលដែលនៅជាមួយគ្នាពេលខ្លះយើងមិនដឹងថាដៃកម្រាស់ណាអាច្រេះនោះកម្រាស់ណាទេពេលខ្លះប៉ុន្តែនៅពេលដែលយើងដុតទៅគឺក្ដៅប៉ុន្តែតាមរយៈកម្ដៅនេះធ្វើឲ្យយើងអាចបែងចែកបានជាងតាមរយៈបាលានេះដែលអល់ឡោះសុបានតាឡាតាមរយៈការសាររបស់នៅក្នុងទុនយ៉ានេះអល់ឡោះសុបាននឹងបែងចែករវាងមនុស្សល្អហើយនិងមនុស្សអាក្រក់នៅថ្ងៃដែលជួបនឹងអល់ឡោះសុបានវតាឡាសាឡឡោះអាឡានាប៊ីណាមុហម្មាត់វ៉ាឡាអាលីហ៊ីវសាហ្វីអ៊ីស្ម៉ាអ៊ីលយើងសម្រាប់តាមសិននឹងចាំសាឡាតអស្សឡាមុអាឡៃគុំរ៉ាហ្មាតុល្លាហិវ៉ាបារកាតូ